បាននិយាយអំពីរឿងភាគដែលកំពុងទទួលបានការគាំទ្រភ្លុកទឹកភ្លុកដីនៅដើមឆមាសទី2ឆ្នាំ2025នេះអ្នកស្នេហាវិស័យ K-drama ប្រកាសជានឹកឃើញមុនគេដល់រឿង Bon Appetit Your Majesty ដែលមាន Yuna និង Lee Chae-min ជាតួឯកស្រីប្រុសដ៏សែនស៊ីសង្វាក់ស្នាដៃរួមគ្នាមួយនេះពិតជាទទួលបានការគាំទ្រខ្លាំងមិនធម្មតាឡើយតាំងពីការចាក់បញ្ចាំងភាគដំបូងមកដោយនាំចិត្តអ្នកតាមដានឲ្យរីករាយគ្រប់វគ្គដែលបានបង្ហាញដល់ឡែកត្បិតទើបសហការគ្នាជាលើកដំបូងប៉ុន្តែ Yuna និង Chae-min ពិតជាយោងគ្នាខ្លាំងដែលធ្វើឲ្យសាច់រឿងកាន់តែមានភាពរស់រវើកនិងគួរឲ្យចាប់អារម្មណ៍ប៉ុន្តែប្រសិនទៅដឹងការពិតពីក្រោយមួយចំនួននៃរឿងអ្នកនឹងកាន់តែពេញចិត្តនិងសរសើរខ្លួនឯងដែលចំណាយពេលត្រូវដែលខំតាមដានរឿងភាគមួយនេះ។មុនចូលដល់ខ្លឹមសារវីដេអូទាំងស្រុងចង់ណែនាំអ្វីពិសេសមួយបើសិនជាអ្នកទាំងអស់គ្នាចង់មករបស់ cute cute ឬក៏ចង់ធ្វើខ្នើយបតោងសោឬតុក្កតា customize ដែលអាចដាក់រូបបានអាចចូលទៅកាន់ Facebook Page Oh My Gift ដូច្នេះបើសិនជាចង់ស្វែងរកកាដូ cute cute ដែលមានន័យសម្រាប់ខ្លួនឯងឬក៏ជូនមនុស្សជាទីស្រឡាញ់កុំភ្លេច Oh My Gift ណា1យូណារៀនវគ្គធ្វើម្ហូបយ៉ាងត្រឹមត្រូវដើម្បីភាពឥតខ្ចោះរបស់តួជាយ៉ុងនៅក្នុង vlog របស់នាងយូណាបានចងក្រងឯកសារពេលរៀនធ្វើម្ហូបយ៉ាងយកចិត្តទុកដាក់សម្រាប់តួរបស់នាងនៅក្នុងនាមជាយ៉ុនជាយ៉ុងដែលជាមេចុងភៅភោជនីយដ្ឋានលំដាប់ផ្កាយ3គួរឲ្យភ្ញាក់ផ្អើលបើទោះបីជានាងមមាញឹកនឹងការងារប្រចាំថ្ងៃស្ទើរគ្មានពេលសម្រាកប៉ុន្តែនាងបានចំណាយពេល3ខែដើម្បីរៀននិងអនុវត្តអ្វីៗគ្រប់យ៉ាងទាក់ទងទៅនឹងការធ្វើម្ហូបរាប់ចាប់តាំងពីការកាត់បន្លែរហូតដល់ការចៀនឆាស្លគ្រប់មុខនាងបានឲ្យដឹងដែរថាវាមានភាពខុសគ្នាខ្លាំងរវាងការចម្អិនម្ហូបតាមចំណង់ចំណូលចិត្តនិងការធ្វើម្ហូបប្រកបទៅដោយវិជ្ជាជីវៈដូច្នេះយូណាបានទៅសាលាធ្វើម្ហូបឲ្យបានត្រឹមត្រូវនិងចាប់ផ្ដើមពីមូលដ្ឋានគ្រឹះរយៈពេល3ខែនាងបានស្ដាប់ដំបូន្មានជាច្រើននិងបានអនុវត្តបន្តិចដងទេចំពោះជំនាញមួយនេះសមាជិក Girl Generation រូបនេះក៏បានចែករំលែកនៅបញ្ហាប្រឈមដ៏ធំបំផុតដែលនាងជួបប្រទះនៅក្នុងពេលថតរឿងថាដោយសារតែតួជីយ៉ងជាចុងភៅម្ហូបបារាំងដែលចេះបច្ចេកទេសធ្វើម្ហូបបែបប្រចាំប្រទេសនិងក៏ស្ទាត់ជំនាញវិធីធ្វើម្ហូបកូរ៉េដែរដូច្នេះផ្នែកដែលពិបាកបំផុតនោះគឺរបៀបនៃការកាន់កាំបិតដោយសារតែជំនាញធ្វើម្ហូបរវាងបារាំងនិងកូរ៉េគឺប្រើកាំបិតខុសគ្នាទាំងស្រុងប៉ុន្តែជាសំណាងនៅក្នុងរឿងក៏មានឈុតខ្លះដែលតម្រូវឲ្យជីយ៉ងដុតនំដែលវគ្គនេះបានសម្រាប់ទុកយូរណាច្រើនដោយសារតែការដុតនំគឺជាជំនាញរបស់នាងស្រាប់ទៅហើយ2លីឆេមីនត្រូវបានជ្រើសជាតួឯកដោយប្រថុចញុចបំផុតត្រង់ចំណុចនេះប្រិយមិត្តជាច្រើនច្បាស់ជាបានជ្រាបហើយថាតួប្រុសដំបូងដែលតម្រូវខ្លះជាតួឯកជាមួយនឹងយូណាគឺតារាសម្ដែងផាកសុងហ៊ុនដែលគ្រប់គ្នាស្គាល់ច្បាស់ថាជាតួ player 120នៅក្នុងរឿង Squid Game រដូវកាលទី2និងរដូវកាលទី3ប៉ុន្តែចៃដន្យមិនល្អបង្កជារឿងស្មានមិនដល់នោះនៅក្នុងអំឡុងពេលចាក់ផ្សាយរឿង Squid Game រដូវកាលទី2ផាកសុងហ៊ុនត្រូវបានអ្នកនិយមលេងអ៊ីនធឺណិតធ្វើពហិការដោយសារតែលោកជ្រុលជ្រួសបង្ហោះរូបភាព cover Squid Game បែប18បូករបស់ជនជាតិជប៉ុននៅលើ IG ដោយសារតែកូរ៉េខាងត្បូងមានបំរាមហាមដាច់ខាតមិនឲ្យមើលរឿងអាអាភាសហេតុនេះទង្វើរបស់ផាកសុងហ៊ុនទោះបីជាកើតឡើងដោយអចេតនាក្តីក៏លោកត្រូវបានថ្កោលទោសយ៉ាងខ្លាំងពីសាធារណជនហើយនៅទីបំផុតជាទំនួលខុសត្រូវផាកសុងហ៊ុនក៏បានលាលែងពីតំណែងជាតួឯកប្រុសក្រោមសម្ពាធពីមតិសាធារណៈម្យ៉ាងទៀតលោកក៏មិនចង់ឲ្យក្រុមការងាររឿងមានបញ្ហាឬខកខានដំណើរការថតណាមួយដោយសារតែលោកដែរជាមួយនឹងការចាក់ចែងរបស់តួឯកប្រុសដើមនៅថ្ងៃទី11ខែមករាឆ្នាំ2025ក្រោយមក2ថ្ងៃមានន័យថានៅថ្ងៃទី13ខែមករាលីឆេមីនក៏ត្រូវបានជ្រើសរើសមកតេស្តសម្ដែងសម្រាប់ប្លង់ដំបូងរបស់ឆេមីនគឺនៅថ្ងៃទី11ខែកុម្ភៈដូច្នេះបានសេចក្តីថាបន្ទាប់ពីតេស្តសម្ដែងឆេមីនមានពេលមិនដល់មួយខែស្រួលបួលផងមនុស្សជាច្រើនមានការងឿឆ្ងល់ចំពោះការសម្រេចចិត្តមួយនេះមិនត្រឹមតែដោយសារវ័យខុសគ្នាជាង10ឆ្នាំរបស់ឆេមីននិងយូណាប៉ុណ្ណោះទេប៉ុន្តែមតិខ្លះវាតម្លៃនៅក្នុងន័យមិនល្អចំពោះឆេមីនតាក់ទងទៅនឹងបទពិសោធន៍របស់លោកពិសេសកម្រិតតួពីមុនពីមុនដែលតារាប្រុសរូបនេះធ្លាប់សម្ដែង3លីឆេមីនខំប្រឹងខ្លាំងសម្រាប់ស្នាដៃមួយនេះនៅក្នុងពេលធ្វើសន្និសីទកាសែតនៅថ្ងៃចាក់បញ្ចាំងរឿងដំបូងតួឯកលីឆេមីនបានបង្ហាញចំណាប់អារម្មណ៍ថាលោកពិតជាមានពេលតិចតួចណាស់នៅក្នុងការត្រៀមខ្លួនរៀបចំដូច្នេះបន្ទុកនិងការទទួលខុសត្រូវគឺពិតជាធ្ងន់ណាស់ប៉ុន្តែអ្នកដឹកនាំរឿងបានអញ្ជើញលោកទៅជួបមុនពេលថតដូច្នេះលោកអាចចូលរួមនៅក្នុងការសម script ជាក្រុមនិងអាចកំណត់ទម្រង់លេងនិង style របស់តួអង្គបានខ្លះៗប៉ុណ្ណោះត្បិតថាការត្រៀមខ្លួនគឺមានរយៈពេលខ្លីក៏ពិតមែនប៉ុន្តែឆេមីនធ្វើបានយ៉ាងល្អដោយលោកបានធ្វើឲ្យតួអង្គស្ដេចលីហ៊ុនក្លាយជាតួអង្គ unique និងជាទីពេញចិត្តរបស់អ្នកតាមដានវត្តមានរបស់លោកមិនត្រឹមតែធ្វើឲ្យអ្នករិះគន់មួយក្តាប់តូចភ្លឺភ្នែកប៉ុណ្ណោះទេប៉ុន្តែលោកបែរជាអាចឆក់បានក្តីស្រឡាញ់និងការសរសើរពីមហាជននៅក្នុងរយៈពេលដ៏ខ្លីបំផុតក្រៅពីខំប្រឹងហាត់ពត់លត់ដំជំនាញបាញ់ធ្នូជីសេះនិងការបន្ស៊ាំខ្លួនជាមួយនឹងឈុតឆាកលំបាកផ្សេងផ្សេងឆេមីនក៏បានធ្វើឲ្យគ្រប់គ្នាពេញចិត្តទៅលើភាពស៊ីសង្វាក់របស់លោកនិងតួឯកស្រីនិងទឹកដៃសម្ដែងគ្រប់ប្លង់គឺលោកពិតជាធ្វើបានយ៉ាងល្អបំផុតសូម្បីអ្នកដឹកនាំរឿងចាំងថេយូក៏បានអួតកប់កប់មាត់ដែរថាលោកពេញចិត្ត120%ចំពោះលីឆេមីនទោះបីជាបង្ហាញខ្លួនយឺតនៅក្នុងគម្រោងរឿងនេះក៏ដោយត្បិតថាឆេមីនមិនបានត្រៀមខ្លួនទុកមុនប៉ុន្តែលោកបានបង្ហាញលទ្ធផលល្អច្បាស់បំផុតនៅនឹងមុខជាក់ស្ដែងទៅកាន់មនុស្សគ្រប់គ្នា4លីឆេមីនគឺជា fan ផ្កាប់មុខរបស់យូណា លោកបានសារភាពនៅក្នុងសន្និសីទសារព័ត៌មានកន្លងមកថាលោកគឺជាអ្នកគាំទ្រផ្កាប់មុខរបស់យូណាហើយមានអារម្មណ៍ថាមានកិត្តិយសនិងរីករាយណាស់ដែលមានឱកាសបានសម្ដែងជាមួយនឹង idol អ្នកនិយមលើអ៊ីនធឺណិតក៏បានលេងសើចដាក់ឆេមីនដែរពេលពួកគេក៏សម្គាល់ឃើញថានៅពេលដែលលីឆេមីនថតស្ទាយជារៀងបេះដូងជាមួយនឹងយូណាក៏ដែររបស់លោកញ័រញ័រដែរហើយមិនទាំងហ៊ានចូលទៅគៀកយូណាពេកផងវាប្រៀបដូចជាការគោរពចំពោះយូណាឋានៈជារៀងច្បងផងនិងជា idol ផងធ្វើឲ្យគ្រប់គ្នាលាន់មាត់ថានេះហើយគឺជា reaction ពិតៗរបស់ fan នៅពេលដែលនៅជិត idol 5តួពួកម៉ាក់ចំណាប់ប្រហែលក្មួយទៅហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នៅក្នុងរឿងគឺលីហ៊ុននិងអ៊ីមសុងជេត្រូវបានកំណត់ថាគឺជាមិត្តជិតស្និទ្ធដែលមានអាយុស្របាលស្របាលគ្នាដើមឡាយផាកសុងហ៊ុននិងអូអ៊ីស៊ីកដែលដើរតួជាអ៊ីមសុងជេមានរូបរាងស្រដៀងគ្នាជាមួយនឹងអាយុខុសគ្នាតិចតួចប៉ុណ្ណោះយ៉ាងណាមិញបន្ទាប់ពីលីឆេមីនចូលការតំណែងជាស្ដេចលីហ៊ុនធ្វើឲ្យអ្នកទាំងពីរមិនត្រឹមតែមើលទៅដូចពូនិងក្មួយទេប៉ុន្តែអាយុក្រៅរឿងពួកគេគឺខុសគ្នា17ឆ្នាំឯណោះសូម្បីតែអ៊ូស៊ីកខ្លួនឯងក៏អស់សំណើចដែរពេលស្រមៃឃើញថាតួទាំងពីរប្រែជាមិត្តភ័ក្តិធំធាត់ដឹងក្តីជាមួយគ្នាទាំងដែលម្នាក់មុខចាស់និងម្នាក់ទៀតមុខក្មេងដោយខុសគ្នាដាច់ដូចមេឃដី6អ្នកដឹកនាំរឿង Bon Appetit Your Majesty និងរឿង My Love from the Star គឺជាមនុស្សតែមួយអ្នកដឹកនាំរឿងនេះគឺអ្នកដឹកនាំរឿងចាងថេយូហើយលោកចាងក៏ធ្លាប់បានសាងស្នាដៃល្បីខ្លាំងក្លាដែរកាលពីអំឡុងឆ្នាំ2013និង2014តាមរយៈការដឹកនាំរឿង My Love from the Star អ្នកណាក៏ដឹងដែរថារឿងនេះល្អមើលនិងមានការគាំទ្រយ៉ាងណាដល់ថ្នាក់ប្រទេសភាគច្រើនទិញសិទ្ធិយកទៅផលិតតាមហូហែទៀតផងដោយឡែកក្រៅពី My Love from the Star អ្នកដឹកនាំរឿងចាងក៏នៅមានស្នាដៃល្បីៗផ្សេងទៀតដែរដូចជារឿង Panther of the Vine, Tree with Deep Roots រឿង Hyena និងបច្ចុប្បន្នរឿង Bon Appetit Your Majesty ដើម្បីទទួលបានមាតិកាថ្មីៗវីដេអូចម្រុះផ្សេងៗពីតារាចិននិងកូរ៉េលឿនមុនគេកុំភ្លេចចូល Subscribe Channel YouTube របស់ Eversari ការគាំទ្ររបស់អ្នកពិតជាកម្លាំងចិត្តដ៏មានន័យបំផុតសម្រាប់យើងនៅក្នុងការបង្កើតមាតិកាថ្មីៗ។